ខ្ញុំសង្ឃឹមយ៉ាងមុតមាំថាសមាគមអុកញ៉ាកម្ពុជានឹងក្លាយជាថ្នាលសាព្រោះនិងជាមូលដ្ឋានគ្រឹះនៃបណ្ដាញទំនាក់ទំនងសហការដៃគូធុរកិច្ចនិងវិនិយោគធំធំនៅកម្ពុជាព្រមទាំងជាដៃគូពុំអាចខ្វះបានរបស់រាជរដ្ឋាភិបាលក្នុងការបង្កើនតួនាទីរបស់កម្ពុជាហើយកាន់តែខ្ពស់លើឆាកពាណិជ្ជកម្មតំបន់និងសកល។